ជាបន្តសូមទទួលអារម្មណ៍សប្បាយរីករាយតាមរយៈសាច់រឿងកំប្លែងខ្លីមួយរឿងដែលខ្សែរឿងនេះគឺជាការនិពន្ធនិងដឹកនាំសម្ដែងដោយលោកសវណ្ណធិះលោកតាវីទ័រសូមរីករាយទស្សនានៅសាច់រឿងខ្លីមួយរឿងដែលមានចំណងជើងថាភូមិឃុំសវត្ថិភាពមិនមានអំពើ5យ៉ាងដូចតទៅពីបំវិចនឹកស្នាយពីបំវិចនឹកស្នាយអើយអកសលឯងវាមានតែចៅស្រីគេរាល់អាគ្នាមានតែចៅប្រុសគេបំែកឯកតៈកម្មមានម៉ូតូថ្មីអីចឹងគេបង្ហោះបុកគោដងបាក់កងាប់ដោយសវត្ថិភាពចឹងទៅអ្នកខ្លះចឹងទៅជើងកាងរំធុងបាសអីចឹងមកវាយគ្នាចូលគុកបានសម្រេចចឹងទៅគេមោទនភាពគ្រួសារគេដល់ហើយអើយអាចៅអើយលីលាចៅចាតាអាគួយមកតាខ្ញុំសួរមួយមើលអាប្រវត្តិនោះខ្ញុំឃើញតាឯងស្ពីរហូតអូមកជីវិតតានឹងគឺថែរសាជីវិតនឹងជាង20ឆ្នាំហើយចៅអើយគេហៅថាស្នាមស្នែងអនុសាវរីយ៍របស់យាយអញ្ចឹងខ្ញុំសូមបើកមើលតិចអាថ្ងៃហ្នឹងគួរតែក្រុងវីលីមើលទៅបើកមើលជាផ្លូវការតម្រង់ទៅតើយាយផ្ញើអីឲ្យតាឲ្យដឹងផោះតាំងសិនមកចៅឯងដៃពីរទៅណា20ឆ្នាំអត់ដែរស្រ័យចំណងថ្ងៃនេះស្រ័យឲ្យដឹងទៅពិភពគុណមានតាយ៉ាងណាយាយឯងផ្ញើពោះវែងទេអីអើយាយយាយច្រើនជាន់ណាគ្រឿងញៀនគ្រប់ប្រភេទ
ចាទី3លោកបំបត្តិការឆក់ប្លន់លួចគ្រប់ប្រភេទចាណាហ្នឹងហើយទី4លោកបំបត្តិលបែងស៊ីសងទី5លោកបំបត្តិក្មេងទំនើងជើងតាមបងតូចបងធំណាចាថ្ងៃនេះគឺថាសបាយណាស់តាមានលុយលក់ស្រូវជួក្រុមសិល្បៈមកសំដែងណាទី1គឺថារឿងអំពើហិង្សាក្នុងគ្រួសារដែលសំដែងដោយនាយពាក់មីនិងកញ្ញាខ្ញុំចាំមើលទាំងអស់គ្នាមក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 ខាងនេះណាដឹងថាខ្ញុំកើតទុបទេក្នុងឱកាសនេះសូមជួយជំរាបវត្តទៅភរិយារបស់ខ្ញុំដែលនាងបានលាចាកលោកបាត់ទៅហើយអោបសែងបារីដែលស្រីផ្លុំចោលឃើញតែងឡើងហុយថ្កូលផ្លុំចោលដូចចោលទាំងលុយក្រិនថ្លើមហើមសួតមាត់ធំក្លិនស្អុយតើនៅប្រថុយជក់ដល់ណាអូនអោបសែងបារីដើរស្រីប្រឹងផ្លុំពេលពើជួងបងសុំចិត្តមុំកុំជួងក្បែរកូនខ្លាចក្រែងផ្សែងចូលសួតគ្នាណាអូនគិតសុខគភាពកូនឈប់ជួងទៅថ្លៃស្ដាយនឹងពាក្យសំបត់ស្រីសបត់ឈុំជុំពេលបងដេកលងអូនជុំឌឺប្តីបងងើបពីដេកក្បាលសឹកកទុយបរិយមើលទៅមាត់ស្រីផ្សែងបរិយហុយជុកឯងបារីស្រីជុំក្នុងមុងក្រោមភ្លើងទៀនផ្លុងផ្លុងឆេះមុងឆេះអងទាំងមុខបានប្រពន្ធចេញជុំដូចបានជាប់គុកសង្ឃឹមថ្ងៃមុខសួតប៉ិនមេដៃអើយចាស់ហើយមានអីមុខមាត់ចាស់មែនក៏ប៉ុន្តែស្រឡាញ់តន្ត្រីមិនដឹងថ្ងៃណាយមរាជគេមកតថ្លៃចាំដេកក្នុងចាត់ដេកចាំគិតទៀតពោះម៉ាយមានកូនស្រីមួយនឹកឃើញថាអើនៅពីអ្នកលពុករឹងកលោថាវាបាក់វាគ្មានគូចាប់ឲ្យវាមានប្តីមានអីឲ្យបានគូដូចចាប់គូវាវាយគ្នាអានោះព្រលឹមឡើងវាយប្រពន្ធគាត់ប្រពន្ធនោះវាអសូរក្បាលអើក្មេងតែនឹងសោះនឹកឃើញថាវាកាន់ធွားកាន់អាវាខ្ជិលប៉ះពុតជាមួយវាតើកុំណៃឯងអាប់កាប់ចាត់តែក្រោយបាត់ឡាក៏ភ្លើងវាសោះនោះទៅលើនោះមួយថ្ងៃមួយថ្ងៃឃើញតែនៅយំនៅក្រោយមិនដឹងទៅឆ្អីមកឆ្អីហឺជីជីអើយHa ha ha!
យកមាត់មកសម្លាប់ខ្លួនអញអើយអញមកឃើញអូនវេទនាយ៉ាងនេះអញអាណិតអូនទេអញបើយើងចង់ងាប់ដែរវិញអើកូនស្រីកូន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 ស្រីកូនស្រីអូយតកយមន់នឹងឆ្ងាញ់ណាស់អញអើយកាត់ទៅពេកបងកាត់ទៅពេកមកកូនយកឲ្យពុកសម្លាប់ខ្លួនដែរមកអត់ទេពុកពុកក៏ត្រីកូនទៅណាបងឯងក៏បាក់ទៀតហើយពុកកូនស្រីកូនគេបាយកូនទៀតហើយមើលចុះអូកូនកំពស់កូនបាយពងវត្តភាពកូនជឿចាំកូនជឿចាំកូនណាយអត់ទៅពុកមិនអាចមិនអាចទៅពុកកូនគុំបាយពងវត្តគូវាអង្គើតើឥឡូវកូនគិតម៉េចបើកូនលែងមកមួយគាត់ទេគាត់មកសំបងគាត់បាយរត់ទៅបោកទុកនៅទៀតហើយតែសាឆ្កៃយើងបានល្អកុំទៅកូនតែពុកនិយាយមកវាឲ្យទៅកូនតាគាត់ចង់លោកំលោតកូនទៀតណាស់ពុកឯងឲ្យកូននៅមិនពុកគាត់បាយកូនល្អបាយទឹកមកតាមស៊ីអើយមកអាឡយបំម៉ែនៅម៉ែណាត់កូនងាប់ឲ្យពុកហើយអាណាងាប់អញងាប់មកទីរៃបងមកម៉ែងាប់ចិត្ត20ឆ្នាំទៅមកយំម្លៅបងក៏ធ្វើបាបអូនពេកបេះដងខ្លាំងខ្លាញ់បងខ្វះឯងមែនលោកហើយអូនខ្លាញ់បងស្មៃជីវិតអូនណាម្ចាស់បេះដងអាយធ្នោតអើយបងបងជួយកូនបងបងជួយបងអើយបងជួយបងជួយចាប់ដល់បងជួយចាប់ដល់អាយទ្រាំមើលឯងទៅបាបកូនឯងទៅទេไอ้เก้เอากูบ้าโอ้สิงดื้อสิงดื้อสิงดื้อเอาบ่ยอมให้ปองปราบว่ามีแต่ปันนังบองตกเอ้ยมีอันจะรู้เอาเอ็งรีเบิร์ดไม่เอาស្យាយបៃបកូនអញមានអសោក្បាលអញអត់ហ៎ហេខ្ញុំបដៅណាពុកអើយពុកពុកអើយពុកមិនធ្វើចឹងយល់ម៉េចចង់វាយពុនខ្ញុំមកឯងចង់ម៉េចអីបោះបានជេរឲ្យខាងក្រោយអាជេរហើយណាមើលគេចឹងកុំអត់ដល់មកពុកឯងហូបសិនឲ្យខ្ញុំនិយាយសិនពុកបាត់ពុនយំសឡាងតុងនេះយំឡើងតុងអើយអ្នកភ្លេងសំតុងសល់យំបងឯងឯងខ្ញុំបដៅប្រពន្ធខ្ញុំមិនស្អីគេបដៅពីកូនអញដែរកូនឯងតែប្រពន្ធខ្ញុំហ៎ឯងកាលឯងមកដឹងកូនឯងតបឲ្យស្រូតណាទីបើមិនធ្វើស្រូតនិចមកទេជ្រុះទៅឆ្កែក៏ឯងខ្លាចដែរកាលលើដល់ពេលឥឡូវឯងកូនឆ្លើយណាអាចឆ្លើយអាថោកទេប្រចាំចោលមានអានរស់អត់តែញិនមិនមែនហ្នឹងខ្ញុំមិនវាយឯងឯងបាច់មកជៀកខ្ញុំឯងឯងក៏មកភ្លើទៅឯងបងឯងតែយកប្តីស្រូតអត់ស្រូតផងហេមានពេលខ្លះមិនស្រូតដែរមានតែវាយខ្ញុំរហូតមិនបានប្រែងណាកំប្រាប់តាមបងសាអញយ៉ាប៉ឹងចាំឲ្យដាក់គុកអញកុំខ្លាចគាត់មិនបានទេហើយខ្ញុំឯងខ្ញុំ
ែវាយអញមិញថាអញអានកុយវាយមកវាយវាយអាកុំមកវាយអាកុំសោះអាអើក៏ដាក់អើខ្លាចដាក់ខ្ញុំវាយអើទេខ្លាចបាទខ្លាចបាទខ្ញុំឈឺឈឺណាស់បោកក៏វាយខ្លាំងខ្លាំងណាស់បាទឥឡូវឯងបដៅកូនក៏វាយកូនចឹងដែរឥឡូវឯងកំបីប្រពន្ធឥឡូវធ្វើម៉េចឲ្យតែឯងសบายចិត្តទៅឥឡូវកំបីប្រពន្ធអាអាកុំសាទៅឥឡូវបើចោលខ្ញុំសบายចិត្តហើយនិយាយរឿងកំ pl ៃស្ដាប់ទៅបីរឿងកំ pl ៃគឺខ្ញុំទៅនឹងជិះអាកុយអាកោភាសាអាកោភាសាទំនើងឯងអង្គុយទៅចាំនិយាយរឿងវាសាយក៏បើលោកវាយលោកវាយគឺកំ pl ៃអត់ចេះទៀនផងឥឡូវចេះណាអញនិយាយជំនួសកូនអញបានអត់អាពើពីណាក៏បានឲ្យតែកំ pl ៃសើចណាទៅកំ pl ៃកូនឯងទៀតយកសើចទៅអាចាំព្រេងនេះមានកូនចាប់មួយអត់ទាន់ដល់កន្លែងសើចយំផងអើនិយាយទៅជួយសើចគ្នាទៅដើម្បីឲ្យវាសើចទៅទៅយំវិញចាបងជួយសើចគ្នាទៅអុយឆាប់កុំឲ្យត្រូវបនួងហីកូនចាប់ហ្នឹងក៏ហោះឡើងទៅលើមេជិតជិតជិតដល់ឯងសើចនៅពុកដល់ឯងពេលនោះកូនចាប់ឃើញមេរបស់វាវាហៅមេវាជិតជិតពេលជិបជិបជិបហៅចូលឡានពួកចូលឡានហ្នឹងសើចទៀតអាចូលឡានហ្នឹងវាងប់ហ្នឹងមិនទៅសើចលើបាច់និយាយច្រើនអ៊ំអ៊ំអើយអស់អ៊ំមែនប៉ណ្ណឹងអ៊ំចាប់បែបាទចាប់បែអ៊ំទៅបែលុយទៅកាក់លុយអូសំដែងបានល្អអត់សុខលុយថ្ងៃមុនផងហ៎ 50,000 ថ្ងៃមុនបានណាគេទៅនេះអីឈុតរំលោភនេះហើយខ្ញុំមិនដែងទេអូម៉ាណែណែណែតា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 ណែបាទណែចានេះលហើយមកហើយហើយមកមកលើយើងណាលុយឯងយើងណែអរគុណណែណែពើហំសាក្នុងគ្រួសារយើងគួរតែលុបមកបាត់ណាឥឡូវទៅមើលមកឈុតមករឿងទៀតអាចៅណាដល់ងាយពីការលុបបំបាត់រៀបបាយចាំប្តីអើយអត់មហូបផងឲ្យឯងទៅទៅណែអាចាប់អាស្គួយក្នុងទ្រុងមកនេះអំពងហ្មងបើឃើញនេះទូទឹកខ្លួនទៅពងធំអាអឺថាក៏ឈ្ងុយឯងងុយតែចាំឲ្យណៅអូម៉ៃមែនមានតែមួយដាក់ដឹងទៅឯណាវាសង្ស័យរត់តាមផងនេះស្គួយចប់រយអីកកកកអីហ្អីរុំមួនហ្នឹងហ៎ហ៎ហ៎មួនអីមីស្គួយយើងហ្នឹងនេះនេះអីនេះហ៎ពុតហូហ៎មួនយើងអូយអាយដាហូយមួយមកហើយមកមានតែមួយហ្នឹងហ៎បប៉ុណ្ណឹងឯងយកធ្វើស៊ីអាប៉ុណ្ណឹងចាប់ប៉ុណ្ណឹងឯងមកចាក់មើលអូយមិនសាំទេស៊ីឥឡូវទៅឯងហូបពីអ្នកកូនខ្ញុំហូបហើយហើយអើហូបពីអ្នកកូនខ្ញុំហូបខាងក្រោយហើយហើយអើមកកូនញ៉ាំមួយប៉ាកូនឯងចង់ញ៉ាំអី
អើយស្គួយអើយមើលក្បាលអាយពងអញម៉ាក់មកទៅឡើងកូនចាក់ប៉ុណ្ណឹងគេមិនឲ្យស៊ីពងទេនេះក្បាលអញចេះយោហ៎ហើយអាយគប់ផ្លូវទៅណានេះយកប៉ុណ្ណឹងផងអញយ៉ាទៅទៅឲ្យឯងវិញអីអាយស៊ីមហូបតិចតិចបានហើយញ៉ាំមកអើខាត់ប៉ប៉ប៉ម៉ែក៏អញ្ចឹងដែរហ៎ឆ្នាំខាត់ទុកស្អែកទៀតណាចុះនេះពងឯក្បាលហ្នឹងឯងហូបវាអសោមីស្គួយអើយណាត់ពីទៅអីអូយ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 កៅអីកៅឈាមច្រើនម៉េចអឡូអូនបានដល់ឆ្នាក់ហ្នឹងអាអូនអូនពុតជារៀបការចូលបងមែននេះអូយឡូនបងអូនរៀបការមែនស្អែកបងនឹងលក់គោមួយដើម្បីទៅស៊ីផឹកដីហាងអូយអូយស្នេហាគាត់ឈាមមិនអត់ចូលផងអាអូយអាដល់ឆ្នាក់ហ្នឹងអាបើស៊ីអើឮថាល្បាញ់ល្បីថាអីឈឺទៅនោមផ្អែមអីអើឈឺយូរណាស់ហើយនោមផ្អែមបាក់ទៅនោមផ្អែមណាអើវិញខ្ញុំផ្ញើឆ្នាំមកពីអាមេរិកអូយនេះនេះនេះបងអត់លុយទិញឆ្នាំផងអីហាហាហាពេកបើមើលមើលឆ្នាំទឹកនោមផ្អែមហ្នឹងអត់ទេឆ្នាំកាពះអញឈឺទឹកនោមផ្អែមផ្ញើឆ្នាំកាពះទឹកនោមផ្អែមលេបឆ្នាំរងឯងខ້ອຍកាពះឥឡូវយកឆ្នាំកាពះមកលេបជាបាច់ទាំងអស់ហ្មងអឺអឺមើលឯងអត់មានគុណបងនោមទេអើអរគុណហើយកូនមកកូនឆ្នាំមកម៉េចអីអើយមកពីបារាំងបើមើលមើលឆ្នាំទឹកក្រៅល្អល្អណាស្អីនោះជើងកុំពេលណាយើងចូលមកមកយកនឹងគុយកុំមើលឲ្យភ្លឺចូលលេបអូអូគេចាក់ត្រៀមរបស់គេមកគ្រប់សពហើយស្អីកុំច្រឡំលេបឲ្យនោះនោះស្នោអើណាហើយស្អីណាទៅណាឆ្នាំទៅនេះនេះមើលអសគេអានហ្នឹងណាឆ្នាំក្រពះនេះត្រូវទិញនៅមន្ទីរពេទ្យបាទហើយអូប្រាអើយអូហើយមកតែដែរហើយឆ្មាត់ឡាញ់មកដែរគេកូនមកកូនអាចក៏ប្រខំមានកំណត់ល្អបើថាតែការទិញតាមកាពះទៅពេទ្យមិនទិញបានបាយទៅកណ្ដាលស្អែកទិញតាមមិនបានដែលដែលមកអាក្រឹមមកស៊ីបាយចិនមកហូបបាយទៅណាបងអរគុណបងឯងមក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 ប៉ុណ្ណឹងណាស៊ីទេហើយចាអឺខ្ញុំនឹងមកមានងល្អទេហើយខ្ញុំឥឡូវនឹងធ្វើការខាងតារាទូកុនណាអូឡើយអាទូកុនជួយឯងចូលមួយផងឯងប៉ិនដៃណាគេគប់ទួហើយគេខ្វះនឹងទួកូនចង់បានខ្ញុំនឹងទួកូនបានប៉ិនអូននេះអាអញចេះតោះអញចោះអាវស្រាក់ខោក្មេងណាវាស្រាក់ខោរបស់ក្មេងណាខ្លួននឹងក្បាលចាស់ដែរហ្នឹងនេះនេះបាច់មកហ៎អូនអូនទៅចំដៃទូកូនមួយខ្ញុំគឺខ្វះទូក្មេងលុយចូលកូនខ្ញុំនៅរៀនរៀនសំខាន់ឲ្យក្មេងមានដងសិល្បៈពីទូទៅរៀនរៀនសូត្ររៀនតាមក្រោយមកទំនេញខ្ញុំរៀនខ្ញុំយកទៅរៀនវាថតគាត់ហ្នឹងពីម៉ោង5ល្ងាចដល់ម៉ោង9យប់គេថតស្មារតីហ្នឹងនេះអើអើគេធម្មតាឲ្យទៅមកអើអើអញ្ចឹងអត់ជាប់ម៉ោងរៀនអីហ៎ប៉ុនម៉ោងរៀនអីហ្នឹងហើយសម្រាប់ខ្ញុំយកកូនទៅជួយបង្ហាត់បង្រៀនហ្នឹងណាអើអើឲ្យកុំភ្លេចលេខាអត់មកចានហើយតបានលុយឯងខ្វល់ញ៉ាំមកតែខូចមកឯងចាំស្អែកចាំហូបបាយហ្នឹងដាស់
ើចង់បានលុយចាយបាននំញ៉ាំមានក៏ក្របញ៉ាំត្រូវធ្វើតាមពូឥឡូវខ្លួនឯងនេះក៏ព្រិចយកអារបស់ហ្នឹងទៅឲ្យកន្លែងកាញ់ផ្សារហ្នឹងមានពួកម៉ាក់ពូនៅចាំកាញ់ផ្សារហ្នឹងហើយប្រាប់ថាពូនឹងយកឲ្យកុំឲ្យព្រិចហ្នឹងទៅអាក្នុងហ្នឹងឆ្នាំញៀនឆ្នាំញៀនទៅនៅតិចមិនប៉ុន្តែយើងកុំឲ្យគេដឹងថាញៀនយើងត្រូវថាស្គរគ្រប់បាទស្គរគ្រប់ទៅស្អីគេហ្នឹងស្គរគ្រប់ទូថោថោព្រិចព្រិចដាក់មកវាមកពុបពុបអូនកាត់ស្អីគេហ្នឹងញៀនណាស់ថាញៀនហើយបើយើងទៅពេលទៅគេខ្សួរថាស្គរគ្រប់បាទស្អីគេនេះក្មួយស្គរគ្រប់ស្អីគេនេះក្មួយស្គរគ្រប់អើអាយុ100ឧទោព្រិះមកពីមកណាពីមកឡើយណៃដៅណៃដៅអើអើទុបស្អីគេនឹងប៉ាហ្នឹងអីស្អីគេនេះស្គរគ្រប់អើអូនណាពីអូទីហោប្រើសិនជាព្រិះចាប់បានខ្លួនឯងកុំធ្វើស្គរពូកុំស្គរពូឲ្យដាច់ខាតមនុស្សមិនដាច់ស្គាល់ខ្ញុំសោះពីណាគេនេះចៅពេលប៉ូលីសចាប់បានកុំប្រាប់អាចៅអត់ដាច់ស្គាល់គ្នាសោះអ្នកមានក្បាលអង្គចិត្តអឺពីណាគេនេះតែស្គាល់ពីណាគេនេះតែស្គាល់អើអរណាស់ឧទោពីព្រីម៉ៅពីម៉ៅពីម៉ៅអឺព្រីម៉ៅព្រីស្ទឹកបានបានណៃបានណៃហើយសួរពូពីណាគេនេះចៅខ្ញុំចាំបងអត់ដៃស្គាល់ពូទេកុំស្គាល់ពូឯងសោះពីណាគេនេះអត់ដៃស្គាល់អូអានឹងបានថាអាយុ100ហើយឯងចង់ចិត្តពូដូចអញហីពីណាគេនេះអត់ដៃស្គាល់អូណាសំណាងឧថោពីមកតែបងឯងឲ្យឃើញគ្រឹងនឹងដៃឲ្យព្រះសួរពីណាគេនេះចៅអញនឹងស្អីអញចុកគ្រូសាឯងមកអើគូទៅទៅហើយទៅហើយអីគេបានលុយហ៎បានលុយអើនេះមកខ្ញុំសំដែងល្អទេមិញអើល្អណាស់ល្អណាស់ណែណែណែតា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 អូអញលេងរឿងសាណាបានតាលុយហ្នឹងអាយុទៅចាស់ហើយដល់អាយុឲ្យតែដូចឲ្យតាបន្តអំពើនេះយើងត្រូវលុបបំបាត់ការជួញដូរនិងសារាចរគ្រឿងញៀនណាឥឡូវចាប់មើលមករឿងទៀតដឹកនាំដោយកុមារីតយណាត្រូវលុបបំបត្តិអំពើលួចខ្លាំងណាអំចាញ់ចាញ់ឡៅចៅអូយស្រែកធ្វើអីហាហើយចៅគេដឹងថាចៅឲ្យស្រែកធ្វើអីវាឆ្លងវាធ្លាប់លេខខោនស្រែកយេអញតែស្រែកចឹងស្រែកណាចៅនោះបងស្រែកមើលអាជាអីមើលអាយៈទូលខោនអញវាធ្លាប់លេខខោននេះវិញអូពួកចឹងលោកលេខខោនអូតរៈខោនស្រែកចឹងណាថ្ងៃហ្នឹងគេឲ្យយើងធ្វើចៅហើយឥឡូវអញលឺគេប្រាប់ថាចិត្តអស់មកហើយឲ្យយើងចេញទៅប្លន់ជាមិនតាន់ព្រោះអស់មកឥឡូវហើយបងអញនិយាយមកទៅនេះដល់និយាយអរលយាយអើយអាចឹងថាខ្មិចបើខ្មិចបើទៅវាឃើញសម្រស់ឯងហ្នឹងកាន់តែខ្មែងតែលចឹងបានអាក្រាក៏ទេនឹកឃើញដល់ឪវាចាក់កលេសគ្នាចោះឡើងចោះឡើងឆ្លោះគ្នាទៅចាស
នឹកអើយនឹកឯងកាលនៅជុំគ្នានិយាយពីប្រខំគ្នាដូចឆ្កែអញ្ចឹងអើយស្មានទីគេទៅជុំម៉េចបើឯងដូចខ្លាចខ្មៅមកទីព្រឹកអើយកូននឹងវាទៅអើយដល់តាមទៅហៅបងឪវាខ្ញុំនិយាយទេទេអើយនិយាយទេស្គួតមិនចឹងមិនម៉ែស្រីស្រីម៉ែនេះអញកំពុងតែព្រឺសបល់ឯផងមកបញ្ញាក់ហើយម៉ែនិយាយទៅគេងើងើម្នាក់ឯងហើយចុះទៅយូរម៉ែអូដើរទៀលួយគេម៉ែមិនឆាប់ទេណាម៉ែខ្ញុំទិញអីវ៉ាន់ផ្ញើមកឯងពេញចិត្តអីស្អីកូនដើរកាត់ផ្សារខ្ញុំឃើញតំណងខ្ញុំទិញទៅពេញអីគេម៉ែមើលទៅយេកូនឯងយកម៉ែខ្ញុំទិញពណ៌លឿងនេះណាណាវិញចឹងឯងផងណយរបស់គេមកវិញណយណាម៉ែកូនឯងកូនហើយម៉ែកូនឯងទិញឲ្យមនុស្សឲ្យស្នេហ៍ឲ្យពីងកូនមិនទិញមិនបោះមនុស្សប្រុសមែនអូអានឹងបាត់គេស្រីមិនមកប្រុសវិញអានឹងបោះមនុស្សប្រុសទេអញ្ញាពណ៌លឿងចឹងអត់ការទេបើរតនៈអីបើត្រូវពណ៌ហ្មងហើយបងរតនៈកូនយកទេអើយថានេះស្ញើទៅឲ្យ BIG ទៅធំវិញម៉ាហ៎អស់កម្លាំងនេះអញ្ចឹងមួយថ្ងៃដេកជប់ហើយកូនឯងថ្ងៃហ្នឹងជប់មួយទឹកខ្ញុំស្អែកមកណៃទៀលេងគេជប់ណៃទៅមុខទឹកចេញអត់ទេអូយឆ្អៃអាម៉ែគេអាខ្ទាបខ្ញុំយកពោះអាថាដេកដេកទៅឆាប់តិចក៏ដេកឆាប់ញ៉ាំឲ្យដាក់ចិត្តខ្ញុំណាទុកឯងដាក់លេលើមកយ៉ាចោលមិនដល់ហើយវ៉ាយចោលតាឯងស្អីឯងសេចោលគឺភ្ញាក់ស្ងាត់ឡងចូលលូតឲ្យស្ងាត់ស្ងាត់ហើយមីលុយហេក្រឡាហេក្រឡាអញម្ដងបាយណូមកអើយហាមកមកទេហាបាយមកទេយកមកផ្លន់ណាស់មកទេយកមកលួចមកលួចអាអញចោលលួចចិត្តតាមកទៅអស់ហើយមកបលិះមកចាប់លុយអរគុណអាចជួយយកផ្នែក